កូនទោះបីកូនរៀនធ្លាក់ប្រមាណឆ្នាំក៏ដោយកូនត្រូវតែខំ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 កូនត្រូវចាំថាព្យាយាមកុំបានសម្រេចណាកូនសូមកូនកុំបោះបង់ការសិក្សាណាកូនបាទបាទ